អប់រំរឿយរឿយមកណាបានដឹងហ្នឹងហើយយើងវាចិត្តតែចិត្តតែគិតបណ្ដោយឲ្យខ្វាយខ្វល់ចង្អៀតចង្អល់ទៅអ្នកនឹងមិនសមធ្វើអញ្ចឹងអ្នកនឹងមិនសមនិយាយអញ្ចឹងអញ្ចឹងយើងកើតទុកតែខ្លួនយើងហ្នឹងឯងទៅហ្នឹងហើយแล้วក៏យើងទទួលដឹងថាអ្វីដែលកើតឡើងហ្នឹងជាហេតុផលបរមត្តត្រឹមត្រូវ100%យល់ឡើងយល់ឡើងណាហ្នឹងឯងយើងមានការយល់ហ្នឹងសម្រាប់ឲ្យយើងរស់នៅជាសុខហ្មងហើយត្រូវពឹងខ្លួនឯងហ្នឹងហ្មងណាហ្នឹងឯងពួកការយល់ហ្នឹងគឺអត់មាននរណាប្រគល់ឲ្យយើងបានទេព្រះពុទ្ធអង្គណែនាំសពគ្រប់ហើយដល់តែយើងទទួលយកពធមកអប់រំអាការយល់ដឹងហ្នឹងជាមួយសិលសមាធិបញ្ញាហ្នឹងគ្រាន់តែយើងព្រមថាអ្វីអ្វីគឺជាហេតុផលបរមត្តអ្វីដែលត្រូវកើតរមែងកើតអ្វីដែលត្រូវមានរមែងមានគឺជាការពិតហើយការពិតហ្នឹងអាចធ្វើឲ្យអ្នកដែលបានទៅដឹងហ្នឹងជាព្រះអរិយបុគ្គលមិនវាព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធអរិយសាវកគ្រប់អង្គទាំងអស់អត់មានអង្គណាដែលទៅជាព្រះអរិយបុគ្គលដោយមិនបានទទួលដឹងមិនបានសិក្សាការពិតហ្នឹងទេហើយបើការពិតហ្នឹងជាអរិយៈប្រសើរក្រៃលែងអញ្ចឹងយើងចិត្តតែខ្លាំងថ្នាក់អន់ចិត្តគិតតែបន្ទុះមិនសមអញ្ចឹងមិនសមយ៉ាងហ្នឹងអាម៉េចហ្នឹងហ្នឹងហើយមិនសង្វេគខ្លួនយើងដែលយើងនៅតែល្ងងហ្នឹងណាដល់ពេលវេលានឹងហើយដឹងយើងព្រាត់ពីពុទ្ធសាសនាម៉ោងណាថ្ងៃណាហ្នឹងហើយអញ្ចឹងគឺខំប្រឹងណាអាស្រ័យសតិប្បដ្ឋានហ្នឹងរលឹកបរមត្តធម៌រឿយរឿយដើម្បីឲ្យញាណហ្នឹងកើតឡើងដឹងថាអ្វីដែលយើងដឹងរឿងយើងដឹងរឿងមโนទ្វេរវិធ័យចិត្តដឹងរឿងហើយមិនសบายចិត្តហ្នឹងហើយជាមួយនឹងរឿងអីហ្នឹងតែយើងត្រូវដឹងថារឿងវាមានបរមត្តធម៌ដោយថារឿងអ្នករតីធ្វើអីនិយាយអីអ្នករតីនោះវាមានចិត្តចេតសិកជាសមុទ្ឋានណាដែលនាំឲ្យមានកាយវិញ្ញាតវិជ័យវិញ្ញាតហ្នឹងជាបរមត្តណាហើយតែយើងចូលដល់បរមត្តយើងអត់ប្រកាន់ថាអ្នកណាជាអ្នកធ្វើអីហ្នឹងទេព្រោះចិត្តចេតសិកវាអត់មានជាអ្នករតីទេហើយទាំងដែលយើងដឹងថាអ្វីដែលត្រូវកើតរមែងកើតព្រមខ្លួនយើងណាអត់មាននរណាមកបង្ខំអីឲ្យយើងព្រមទេហ្នឹងហើយព្រមខ្លួនយើងព្រមដោយសេចក្តីសុខតែកាលណាព្រមគឺសុខហើយចឹងពាក្យថាព្រមនឹងស្មើនឹងសុខចិត្តហ្នឹងហើយមិនមែនព្រមដោយនរណាមកប្រខិតប្រខំទេណាសុខចិត្តយល់ព្រមតាមអ្វីដែលកើតនឹងថារមែងកើតហើយជាមេរៀនសម្រាប់ឲ្យយើងដឹងថាអ្វីអ្វីដែលកើតឡើងហ្នឹងគឺត្រឹមត្រូវតាមហេតុតាមបច្ច័យសំខាន់ណាស់ណាញាណហ្នឹងពុទ្ធបរិស័ទយើងដែលត្រូវទីពឹងញាណហ្នឹងឯងរហូតដល់លោកតរៈមគ្គញាណហ្នឹងគឺត្រូវមានញាណហ្នឹងដែលនាំឲ្យនិព្វានសបាយាបដិបទាដែលជាទីសបាយទៅរកការអស់សេចក្តីប្រកាន់ឃើញការមិនប្រកាន់ហ្នឹងជាទីពឹងហ្នឹងឯងអត់មានតម្កល់ថានៅមានយើងបានអីបានអីទេគឺការមិនប្រកាន់ថាមានយើងក្នុងโลกនេះព្រមទាំងហែព្រះដែលមានពភាក្នុងមាគាសន្តិភាពចេញអំពីលោកនេះនៅត្រង់ដែលមិនប្រកាន់វិញ្ញាណដែលដឹងអារម្មណ៍ថាជាខ្លួនយើងអញ្ចឹងនៅតែវិញ្ញាណដឹងអារម្មណ៍ទៅដឹងអារម្មណ៍អីដឹងទៅបកគលឲ្យដឹងគ្រាន់តែយើងមិនប្រកាន់វិញ្ញាណនឹងថាជាខ្លួនយើងតែប៉ុណ្្នឹងឯងអញ្ចឹងអត់មានទៀមទាអារម្មណ៍យ៉ាងនេះអារម្មណ៍យ៉ាងនោះយកមកឲ្យវិញ្ញាណនឹងខ្វាយខ្វល់រវល់នៅតែក្នុងលោកនេះទេហ្នឹងឯងរាល់ពេលវេលាដែលមានសតិរលឹកយើងដឹងថាសតិប្បដ្ឋានហ្នឹងជាផ្លូវទៅនិព្វានហ្មងដឹងតែខ្លួនយើងហ្នឹងដឹងតែផ្លូវហ្នឹងទៅរកការរំលត់សេចក្តីប្រកាន់ហ្នឹងឯងហ្នឹងគឺគ្រាន់តែរំលឹកបន្ថែមហ្នឹងឯងធัวជាទីសបាយធัวជាទីពឹងហ្នឹងហើយរំលឹករឿយរឿយឲ្យតែយើងមានជីវិតនៅរស់សិក្សាត្រៃបិដកអដ្ឋថាទៅគឺថាចម្រើនទៅប្រឋានកន្លែងហ្នឹងហ្នឹងហើយអញ្ចឹងអត់មានរឿងអីឲ្យយើងមកគិតខ្វាយខ្វល់អាចថាបន្ទោសអ្នកដតីឬក៏ក្តៅក្រហាយដៃក្រោយខ្លួនឯងក៏ទេវាត្រូវកាត់ទាំងពីរហ្នឹងអាការដែលបន្ទោសអ្នកដតីក៏ត្រូវរំសាយទៅហ្នឹងហើយមកពីអ្វីដែលកើតជាបរមត្តអត់មានអ្នកដតីហើយស្រេចហើយអ្វីដែលកើតរមែងកើតហ្នឹងហើយសុខចិត្តសុខចិត្តសบายចិត្តព្រមជាមួយនឹងអ្វីដែលកើតហ្នឹងហើយបានជាអារម្មណ៍នៃប្រយោជន៍ដល់ក្រៃលែងគឺវិបស្សនាទៀតព្រោះចូលទៅដល់បរមត្តអាហ្នឹងរឿងអ្នកដតីខ្លួនយើងក៏អត់មានបន្ទោសឲ្យក្តៅក្រហាយស្ដាយក្រោយព្រោះបានដឹងបរមត្តធម៌ហ្នឹងហើយអាក្តៅក្រហាយដៃក្រោយក៏កើតទុកដែរណាអាហ្នឹងវានៅក្នុងពួកទោសៈហ្នឹងហ្នឹងហើយផ្្លាត់និយាយឬក៏ប្រព្រឹត្តធ្វើអីហ្នឹងចឹងទៅចឹងគ្រាន់តែថាអេតអន់ទៅកុំឲ្យវាមានអាមយាលៈពុតចំនួនអួតអាងហ្នឹងដោយក្នុងព្រះវិន័យអីគេខកត្រូវសំដែងអាបត្តិហ្នឹងត្រូវដោះស្រាយទោសហ្នឹងតាមព្រះវិន័យហ្នឹងហើយបើថា ដោយផ្លូវចិត្តមិនមែនជាអាបត្តិទេគឺថាតាំងចិត្តសង្រួមតទៅប៉ុណ្្នឹងឯងមានការពិចារណាកាយកម្មវិច័យកម្មមโนកម្មកន្លងទៅហើយនឹងឯងយកការពិចារណានឹងជាកញ្ចក់ឆ្លោះពិនិត្យមើលខ្លួនឯងអាហ្នឹងចូលនៅក្នុងនិច្ឆតពលៈនិច្ឆតពលៈហ្នឹងឯង។